រាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះវិសុកំសា នាងខ្ញុំឈ្មោះង៉ាលីលី ខ្ញុំបាទឈ្មោះនឹងសង្ហេង យើងខ្ញុំទាំងអស់គ្នាគឺជាសិស្សថ្នាក់ទី13នៃវិទ្យាល័យស្អាតសម្រាប់នៅក្នុងថ្ងៃនេះដែរយើងខ្ញុំបានលើកយកប្រធានបទមួយដែលនិយាយអំពីភេសជ្ជៈផ្អែមមកឲ្យមិត្តមិត្តនិងទស្សនិកជនទាំងអស់គ្នាបានស្ដាប់ដែលបង្រៀនដោយលោកគ្រូអឹមកំហុងសូមរីករាយទស្សនាដូចទៅទៅសូមអរគុណ អ្វីទៅដែលហៅថាភេសជ្ជៈផ្អែម ភេសជ្ជៈផ្អែមគឺជាសារធាតុមួយប្រភេទដែលផ្ដល់ផលប៉ះពាល់ដល់សរីរាង្គរបស់សារពាង្គកាយវាពោរពេញទៅដោយសារធាតុមួយចំនួនដូចជាកូរីនកាហ្វេអ៊ីនសារធាតុញៀននិងជាតិស្ករភេសជ្ជៈផ្អែមគេចែកចេញជា3ប្រភេទគឺភេសជ្ជៈផ្អែមប៉ូវកម្លាំងភេសជ្ជៈផ្អែមដែលមានជាតិហ្គាសនិងទឹកផ្លែឈើស្រស់ក៏គេអាចចាត់ទុកជាភេសជ្ជៈផ្អែមផងដែរយើងបានដឹងខ្លះៗអំពីភេសជ្ជៈផ្អែមហើយថាវាគឺជាភេសជ្ជៈផ្អែមមួយប្រភេទដែលបង្កផលប៉ះពាល់ដល់សារពាង្គកាយយើងខ្លាំងណាស់ប្រសិនបើយើងគ្រប់គ្នាពិសាហួសកម្រិត តើវាបង្កផលប៉ះពាល់អ្វីខ្លះទៅ អំបញ្ញមិញនេះយើងបានដឹងអំពីនិយមន័យរបស់ភេសជ្ជៈផ្អែមហើយឥឡូវនេះយើងមកស្ដាប់អំពីផលប៉ះពាល់វិញម្ដងហើយផលប៉ះពាល់ទាំងនោះមានដូចជាជំងឺមហារីកជំងឺមេតាបូលីកសម្ពាធឈាមឡើងខ្ពស់បញ្ហាតម្រងនោមនិងបាត់បង់ជាតិវីតាមីននិងប្រឈមមុខទៅនឹងជំងឺផ្សេងៗទៀតដែលប៉ះពាល់ទៅដល់សុខភាពផលប៉ះពាល់ទាំងនោះបង្កមកពីមូលហេតុអ្វីខ្លះទៅមកឥឡូវមកស្ដាប់ទាំងអស់គ្នា មូលហេតុទាំងនោះមានដូចជាដោយសារតែវាមានរសជាតិឆ្ងាញ់យើងនឹងហើយថានៅក្នុងភេសជ្ជៈផ្អែមវាមានសារធាតុដូចជាកូរីនកាហ្វេអ៊ីនតែជាតិញៀននិងគ្រឿងបន្ថែមរសជាតិជាច្រើនដែលនាំឲ្យវាមានរសជាតិឆ្ងាញ់ដែលធ្វើឲ្យយើងទាំងអស់គ្នាគឺចង់ទទួលទានវាមូលហេតុបន្ទាប់ទៀតគឺដោយសារតែមានការផ្សព្វផ្សាយពីតារាល្បីឬក៏ idol របស់អ្នកនរគ្នាដែលនាំឲ្យអ្នកនរគ្នាចង់ទទួលទានតាម idol របស់អ្នកគ្នាដើម្បីមើលទៅឃើញលយឆាយឬក៏កាលីបជាដើមយើងក៏លេខមកមើលមូលហេតុបន្ទាប់ទៀតគឺដោយសារតែការតាមគ្នាយើងដឹងហើយថាមនុស្សសម័យឥឡូវគឺចូលចិត្តធ្វើតាមគ្នាមែនទែនគឺមិនថាការទិញផលិតផលប្រើប្រាស់ស្លៀកពាក់សម្ភារៈប្រើប្រាស់ជាដើមការញ៉ាំការផឹកហ្នឹងគឺចូលចិត្តធ្វើតាមគ្នាបើមើលទៅកាន់ភេសជ្ជៈផ្អែមគឺវាមានរសជាតិឆ្ងាញ់ថែមទាំងមានភាពល្បីល្បាញទៀតនោះគឺនាំឲ្យវាតាក់ទាញចំណាប់អារម្មណ៍អ្នកនរគ្នាដែលនាំឲ្យអ្នកនរគ្នាគឺចូលចិត្តញ៉ាំវា តើវាមានដំណោះស្រាយដែរឬទេហើយដំណោះស្រាយនោះមានអ្វីខ្លះ មានចំពោះដំណោះស្រាយទី1គឺយើងទទួលទានទឹកស្អាតជំនួសភេសជ្ជៈផ្អែមទី2យើងត្រូវកាត់បន្ថយការទទួលទានភេសជ្ជៈផ្អែមគ្រប់ប្រភេទ3កាត់បន្ថយការដាក់ឬថែមស្ករនៅក្នុងអាហារឬភេសជ្ជៈ4ទទួលទានបន្លែឬផ្លែឈើដែលសម្បូរសារធាតុចិញ្ចឹមផ្សេងៗ សរុបខ្លឹមសារប្រធានគឺចង់ឲ្យយើងស្គាល់អំពីភេសជ្ជៈផ្អែមនិងផលប៉ះពាល់របស់វាទៅលើសុខភាពអ្នកដែលបានទទួលទានវា ព័ត៌មាននេះបានស្រាវជ្រាវមកពីបណ្ដាញសង្គម Facebook និង Google ឈ្មោះថាក្រសួងព័ត៌មាន វីដេអូនេះធ្វើឡើងក្នុងគោលបំណងចង់ឲ្យយើងយល់អំពីរបបអាហារមួយផ្នែកប្រចាំថ្ងៃនិងចង់ឲ្យយើងចេះថែរក្សាសុខភាពជៀសវាងការផឹកភេសជ្ជៈផ្អែមនិងងាកមកទទួលទានទឹកជំនួសវិញ ខ្ញុំទាំងអស់គ្នាសូមអរគុណទៅដល់ទស្សនិកជនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់យើងខ្ញុំនិយាយនាងខ្ញុំសូមជូនពរមិត្តមិត្តឬក៏អ្នកទស្សនាទាំងអស់គ្នាឲ្យជួបនៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ។